ញាតិញោមមើលកូនចៅខ្លះឪពុកម្ដាយនៅមានជីវិតអញ្ចឹងមិនខ្វល់ខ្វាយមិនគិតគូរមិនទំនប់បំរុងមិនមើលថែជួនកាលអាចធ្វើសេចក្តីសេចក្តីល្អជាមួយអ្នកដទៃបានជួនកាលអាចធ្វើសេចក្តីល្អជាមួយអ្នកដទៃបានប៉ុន្តែម៉ែឪរបស់ខ្លួនឯងមិនអាចធ្វើសេចក្តីល្អបានតែតើសើញាតិញោមកូនប្រុសស្រី កូនបកើតកូនប្រសាដែលអាចរលឹកនៅគុណឧបការៈឲ្យធ្វើជាមួយបាននឹងល្អណាស់ព្រោះមានពេលខ្លះទៀតអ្នកខ្លះសេចក្តីល្អរបស់គាត់ហ្នឹងគឺជាមួយនឹងញាតិរបស់ឯងជាមួយនឹងឪពុកម្ដាយរបស់ឯងហ្នឹងគឺកំរិះកំណាញ់ស្វិតស្វាញតែដល់តែអាសេចក្តីល្អជាមួយនឹងអ្នកដតីហ្នឹងគឺថាវាដូចជាស្រួលធ្វើទៅវិញថាដោយសារតែมันមានបញ្ញាมันមានបញ្ញាសេចក្តីល្អណាសូមកូនចៅប្រស្រីបានជិះថាសេចក្តីល្អហ្នឹងមិនរើសទីកន្លែងមិនរើសទីតាំងមិនរើសបុគ្គលទេឲ្យតែបុគ្គលណាសំគួរដល់ការសង្គ្រោះក៏ត្រូវតែសង្គ្រោះហើយជាពិសេសមេដាបេដារបស់យើងក្នុងនាមជាកូនជាចៅគាត់បីមានការសង្គ្រោះពីព្រោះអីកាលណាដែលគាត់នៅមានជីវិតយើងមើលថែអញ្ចឹងពេលគាត់ស្លាប់ទៅអត់បំបីបំបែទេហើយក៏មិនចាំបាច់ខ្វល់ខ្វាយត្រូវទៅសែនព្រេនអីច្រើនពេកទេ។